ជាបាទនេះមានការតំណាងពាក់ព័ន្ធបន្តទៅទៀតខ្ញុំសូមពេញចិត្តសូមអរគុណ។ ថាជួបប្រទេសហើយលោកតា
Thank you.
Ladies and gentlemen, please welcome to DJ The Hard Mix. Hello.